មានបទពិសោធន៍ជាមួយនឹងមនុស្សដែលជាទីស្រឡាញ់បានចាក់ចេញពីយើងទៅពេលខ្លះយើងអាចទទួលយកការពិតនេះបានហើយធ្វើឲ្យយើងពិបាកក្នុងការទទួលយកនៅអ្វីដែលយើងកំពុងជួបប៉ុន្តែនៅក្នុងព្រះគម្ពីរបានប្រាប់យើងយ៉ាងច្បាស់ថាសេចក្តីស្លាប់គឺមានពិតប្រាកដមែនគ្រប់គ្នាត្រូវជួបជាមួយនឹងសេចក្តីស្លាប់មិនថាខ្ញុំបងប្អូនអ្នកណាក្តីគ្រប់គ្នាត្រូវជួបហើយបងប្អូនត្រូវតែធ្វើចិត្តឲ្យបានត្រូវតែទទួលយកជាមួយនឹងអ្វីដែលបងប្អូនកំពុងតែជួបការស្លាប់កាលពីព្រឹកមិញលោកគ្រូវុទ្ធក៏បានលើកទឹកចិត្តយើងគឺពេលខ្លះនៅក្នុងសង្គមគ្រីស្ទបរិស័ទយល់ផ្សេងខុសពីសង្គមអ្នកកាន់សាសនាថាស្លាប់គឺទៅបាត់ហើយទៅផុតហើយប៉ុន្តែការស្លាប់ក្នុងគ្រីស្ទបរិស័ទមិនមែនស្លាប់រហូតទេព្រះគម្ពីរជាញយដងតែងតែនិយាយពាក្យថាដេកលក់នៅក្នុងព្រះម្ចាស់